តាមតឡាក់ហ្នឹងឲ្យដូចថាវាចុករយអញ្ចឹងមកបោះដៃផុតអញ្ចឹងទៅអាត្មាហ្នឹងឈឺលើកដៃធ្វើអញ្ចឹងលើកមិនចង់រួចទេណាលើកលើកអត់ដល់ទេណាខ្លួនជើងហ្នឹងតានេះវាដូចក្តាមកាច់ជើងមកលមួលអញ្ចឹងមកកម្រាមយើងអាមរាមយើងបត់អីហ្នឹងទៅនេះវាកាច់កញ៉ែកញោទៅណាអូនទិញឲ្យអាហ្នឹងហូតហ្នឹងដូចជាវាសុខសប្បាយដែរដូចថាអ្នកគេអ្នកកើតណាលគ្នាអញ្ចឹងឥឡូវវាឆ្លាប់អស់ហើយគេមិនហ៊ានទិញណា បាទដល់ពេលឥឡូវពេលដែលលោកយាយទិញបានយកមកពិសាប្រហែលថ្ងៃដែរបានដឹងខ្លួនឯងដឹងខ្លួនស្រួល កាលណាហូបហើយថា4 5ថ្ងៃហ្នឹងលែងឈឺ លែងឈឺលែងឈឺកន្លែងណាមុនគេបាត់ត្រង់ណាមុនគេ ដូចថាចុករយអីហ្នឹងវាអត់ចឹងណាវាបាត់ចឹងទៅ អ្វីដែលលោកយាយមានប្រសាសន៍ចែកម្លែកជាការពិតទេលោកយាយ យាយកុហកទៅអីយាយនៅវត្តនៅវត្តនេះស័ក្តិសិទ្ធិណា អូ វត្តនេះ ស័ក្តិសិទ្ធិ វត្ត ហ៎ ចា បាទលោកយាយ តាមផ្ញើបងប្អូនបើបងប្អូនណាឈឺជំងឺដូចខ្ញុំនិយាយហ្នឹងខ្ញុំប្រើទៅឃើញវាធូរវាជាណាបាត់ឈឺបាន